សบายចិត្តទេពូសบายចិត្តទេសบายចិត្តខ្លាំងណាស់បងបាទសบายចិត្តខ្លាំងទេបាទបាទឥឡូវលេងគ្រប់វាអ្វីនិយាយមកអត់បានបាទខ្ញុំបាទគ្រប់នឹងជំរាបសួរទៅកាន់អំពូមីងពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺខ្ញុំបានដើរតាមរកពូម្នាក់ដែលគាត់មានជើងពិការអំពូមីងនេះគាត់មានជើងពិការនេះគាត់ឈ្មោះពូវុតបាទដោយបាទដោយគាត់អត់បានបោះសាផងបាទដោយវីដេអូមុននោះគឺបងអូនតាក់គាត់បានជួបសម្ភាសពូវុតម្ដងហើយអំពីជីវភាពរស់នៅរបស់គាត់ក៏ដូចជាទុកលំបាករបស់គាត់ដែលគាត់មានជើងពិការនេះអំពូមីងបាទមានជើងពិការហើយគាត់មិនមានផ្ទះមិនមានសំបាយទេហើយគាត់ចង់បានរទេះមួយគ្រាន់តែរុញដឹកអីវ៉ាន់ឬអេចាយក៏ដូចជាគាត់បានរទេះនេះគឺគាត់ស្នាក់នៅក្នុងរទេះនេះអំពូមីងបាទហើយថ្ងៃនេះក៏ខ្ញុំមានជំនួយសប្បុរសជនខ្មែររស់នៅសហរដ្ឋអាមេរិកបាទបាទជាជំនួយរបស់សប្បុរសជនខ្មែររស់នៅសហរដ្ឋអាមេរិកគឺលោកអ៊ំសាលីសាបាទសាលីសាដែលគាត់រស់នៅសហរដ្ឋអាមេរិកបាទដែលគាត់មានចិត្តអាណិតមកដល់ពូម្នាក់ដែលគាត់មានជើងពិការនេះគឺថាឈ្មោះពូវុតបាទឥឡូវខ្ញុំតាមរកគាត់ប្រហែលថ្ងៃអ៊ំពូមីង 3-4 ថ្ងៃហើយឥឡូវទៅជួបបាទជួបគាត់ហើយឥឡូវបាទបាទជួបគាត់ហើយឥឡូវនេះគឺខ្ញុំសួរនាំគាត់តិចអំពូមីងបាទសួស្តីពូបាទសួស្តីបងបាទហើយអញ្ជើញមកពីណាបាត់ប្រហែលថ្ងៃពីរបីថ្ងៃដើររៃអេបចាយរហូតដល់អូឡ িম্প ិកអីណាពូជតំហ្នឹងបាទដើរដល់ពូជតំបាទដល់ចល័តរហូតហ្នឹងបាទហើយដើរមិនជើងអញ្ចឹងហើយដើរមិនដើរដើរចេះចេះស្ងើកស្ងើកទៅរហូតទៅអូចេះទៅទៅបាទចេះទៅទៅអូពេញពេញខ្លួនក៏ដល់ពូជតំងាកខ្លាំងអើពូជតំបាទអញ្ចឹងបាទហើយក៏ដេកតាមផ្លូវដេកមកវិញត្រឡប់អត់មានអត់តងងុយដេកលែងណាដេកលែងហ្នឹងបាទមិនងុយលែងណាដេកលែងហ្នឹងបាទដេកលឿអត់ទៀតអត់មានអត់ទៀតទេដេកតើក្រុងអេបចាយទៅបាទអញ្ចឹងបាទហើយថ្ងៃមុននោះគឺឮប្រាប់អូនតាក់ថាចង់បានអត់ទៀតមួយហីបាទបាទគាត់ថាបានយកធ្វើឲ្យដែរអត់ទៀតហ្នឹងធ្វើជាផ្ទះបាទមានអត់ទៀតមួយដូចមានផ្ទះដែរបាទដេកលើហ្នឹងស្នាក់លើហ្នឹងអីវ៉ៃអវ៉ាន់ទុកលើហ្នឹងដែរបាទយកអត់ទៀតធ្វើផ្ទះហ្មងហ៎បាទអោអោសំភារៈអីតែសម្រាប់យើងប្រើប្រាស់គឺយើងទុកក្នុងអាទេសហ្នឹងបានអញ្ចឹងបាទហើយជើងពូអញ្ចឹងឲ្យពូរុញអាទេសកើតអត់ទេរុញបានបាទរុញបានពូខ្ញុំដើរពី10ថ្ងៃនេះគឺតម្រុនប្រហែលជា50គីឡូដល់60គីឡូដល់100គីឡូក៏បានដែរបាទបើជើងអត់ឈឺបាទហើយជើងហ្នឹងអ្មេចពូជើងហ្នឹងស្វិតឬក៏អ្មេចបងគឺអាមួយគ្រោះថ្នាក់ចរាចរណ៍អាមួយទៀតគឺត្រូវបំបែងគ្រាប់បាទត្រូវបំបែងគ្រាប់ហើយវាស្វិតឬក៏វាដាច់មានដាច់ខ្សែកែងហ្មងដាច់ខ្សែកែងទៅវាអាចស្វត់ហ្នឹងបាទស្វត់អញ្ចឹងបាទហើយមួយនេះគ្រោះថ្នាក់ចរាចរណ៍មួយជាងទៀតបាទអូហើយឥឡូវបន្តមកដៃសងខាងនេះគឺស្ពឹកជួយស្ពឹកលើករួចបាទបាទស្វត់ខាច់ដុំមកបាទលើករួចគេបានអាចកែកាខាងក្រោមបាទលើកកែកាខាងលើលើកបាទលើកបានទេបាទអូហើយពូថ្ងៃពូដើរទៅដល់កន្លែងណាសម្រាប់កន្លែងហ្នឹងកន្លែងហ្នឹងបាទអូខេបាទហើយស្នាក់អាមេរិកយកមានបន្ទប់ទឹកមានអីមកបាទបងខ្ញុំបងបាត់អូកន្លែងមិនចុះមានអត់មានបន្ទប់ទឹកអត់មានអីបានមួយទឹកមួយផុកអីទេមកទៅបាទយើងទៅទីផ្សារបងទីផ្សារគេអត់ចិត្តលុយទេបាទប្រគុណគេទៅទឹកទេបាទអញ្ចឹងបាទទៅតាមទីផ្សារបាទតាមទីផ្សារឬក៏តាមសួនច្បារដូចនេះសួនច្បារពេលអង្គងយើងមានសួនច្បារមួយបាទបាទមានតយោគេបាញ់ទឹកហ្នឹងបាញ់ទឹកស្រោចស្មៅយើងអាចនោះបានគេកថាអីទេបាទហើយក៏មានបន្ទប់ទឹកដែរនៅ
ទុកទឹកអានេះទុកទឹកថាជនវិការគេអត់យកលុយកូនក្មេងអត់យកលុយបាទហើយបាយណាទឹកណាទៅបាយទឹកចំណាយខ្លួនឯងបាទឬក៏បងប្អូនជាបរតយើងបើកអតាមផ្លូវហ្នឹងគាត់អាចទិញឲ្យយើងបានហូបអញ្ចឹងបាទគាត់រណិតគាត់ចេះហុចឲ្យហ្នឹងបាទបាទហើយពួកពួកឯងមានប្រពន្ធមានកូនអត់ទេមានបាទមាន2បាទប្រពន្ធ2បាទអើប្រពន្ធ1កូន2អូប្រពន្ធ1កូន2បាទខ្ញុំស្មានប្រពន្ធ2កូន1មិញចាំរស់ទេចាំរស់បាទចាំរស់ទេឬ2វិញចង់ភ្ញាក់ដែរខ្ញុំខ្ញុំក៏ខានដែរហ្មងហើយគាត់នៅណាទៅប្រពន្ធទៅរៀបតាក់អត់ទេបងអញ្ចឹងបាទហើយគាត់អូអញ្ចឹងគាត់ទៅរៀបចាយបាទរុញអត់ទេអាទេអានេះកូនក្មេងអង្គុយដេកហ្នឹងអូអញ្ចឹងបាទហើយយកកូនទៅមួយទៅបាទថ្ងៃហ្នឹងគឺថ្ងៃណាត់មួយបងក្មេងខ្ញុំទៅបាត់ទៀតហើយអញ្ចឹងហ៎បាទបងបាទហើយឥឡូវគាត់ទៅរុញដល់ណាបាត់ទៅទៅណាបាត់ហើយដល់ណាទៅពេលនេះមកមានជួបតាក់ទៀតផងអញ្ចឹងដល់ម៉ោង5 2 10អីហើយមកដល់ម៉ោងហើយដល់ជួបគ្នានៅណាជួបនៅកន្លែងហ្នឹងបងអូជួបនៅកន្លែងហ្នឹងបាទជួបបាទហើយបាត់ទៀតអីបាទចង់សុំសួរបន្តិចតិចពូម្ដងទៀតសុំសួរឈ្មោះម្ដងទៀតមើលឈ្មោះអីអឹមវុតបងអឹមវុតតកោបាទអឹមវុតអឹមបាទឈ្មោះពុវុតពុវុតទេបាទបាទហើយអាយុប៉ុន្មានហើយពូអើយអាយុ52បង52បាទហើយចុះពូកាលពីដើមឡើយស្រុកកំណើតនៅណាដែរពូនៅខេត្តពោធិ៍សាត់បងពោធិ៍សាត់បាទស្រុកអីស្រុកបកាននៅបកានពោធិ៍សាត់ហ្នឹងណាបាទបកានហើយមិនបានចាសិនដែរមកដល់ភ្នំពេញនេះកាលពីដំបូងឡើយគឺទឹកលិចបងទឹកលិចស្រូវលិចស្រែអស់ធ្វើអីមិនកើតរោអីមិនបានអាកាប់ព្រៃកាប់ចការក៏អត់កើតទឹកលិចអស់ហើយអញ្ចឹងបងអូននឹងចាក់ចេញពីស្រុកមកទីក្រុងភ្នំពេញដើម្បីថារោលុយដើម្បីទិញអង្ករផ្ញើទៅឲ្យប្រពន្ធកូនហូបចុកបាទអញ្ចឹងបាទហើយប្រពន្ធកូននឹងយកពីពោធិ៍សាត់មកទេបាទបងចុះមិនបានគាត់ឡើងមកតាមយើងនេះខ្ញុំអ្នកញ៉ៅលុយតាមឡានទៅឲ្យឡានគេញ៉ៅប្រពន្ធមកញ៉ៅប្រពន្ធមកបាទចុះនៅស្រុកកណ្ដាលនោះមានដីសល់ដីស្រែដីចកាយទេនេះបងអត់មានទេគេឲ្យយកអស់ហ្នឹងមិនបានគេយកដីសត្វដីរបស់គេនៅចូលសុំគេនៅឯកាលហ្នឹងហើយចុះមីងមីអីបងប្អូនឪពុកម្ដាយឯនៅណាព្រោះអត់មានដីមានទីអត់មានផ្ទះសម្បែងហ្នឹងគេទៅនៅខេត្តអស់បងគេមានបានទៅនៅខេត្តអស់បងនេះចុះឪពុកម្ដាយពូនៅណាពូម្ដាយខ្ញុំគឺនៅស្រុកដែរប៉ុន្តែក៏បែកបាក់គ្នាហ្មងបែកបាក់គ្នាបាទម្ដាយនៅខេត្តតកែវឪពុកនៅខេត្តពោធិ៍សាត់អញ្ចឹងបាទហើយរងថ្ងៃហ្នឹងឯងគាត់នៅរស់ទេនៅរស់បងនៅរស់រងថ្ងៃហ្នឹងបែកតែគាត់បែកបាក់គ្នាហើយបែកបាក់គ្នាហើយបាទកូនប្រពន្ធក៏ចែកតាមផ្លូវរៀងខ្លួនអស់ហើយបងហើយពូមានបានដែលទៅលេងគាត់ជួបគាត់អីឥឡូវនេះថ្ងៃជុំបិណ្ឌធំឬក៏ចូលឆ្នាំអញ្ចឹងមិនបានអូនអាចទៅបានលុយដាក់ជួយជួបគាត់ដែរធ្លាប់ជួបគាត់ដែរមកមកមកខាងនេះខាងនោះហើយគាត់ដឹងគាត់ដឹងថាកូនពិបាកអត់ទេឪពុកម្ដាយបុកពូថ្ងៃនេះដឹងថាកូនឡើងមកទីក្រុងភ្នំពេញគ្មានទីចម្រោះគ្មានអីគឺបងអូនដឹងថាគាត់ដឹងថាខ្ញុំរស់នៅកន្លែងនេះគាត់មករកខ្ញុំគឺខ្ញុំត្រូវតែកិច្ចបាទមិនមិនកិច្ចពីគាត់គេទោះយ៉ាងណាគាត់ចង់ជួបមុខកូនហើយមិនគេចពីគាត់ទេព្រោះគាត់ធ្លាប់ធ្វើបុណ្យខ្ញុំដែរតែខ្ញុំតស្លាប់ផងធ្វើបុណ្យឲ្យមិនមិនធ្វើបុណ្យឲ្យបងទៅស្រុកទៅគេប្រាប់ថាធ្វើបុណ្យឲ្យបាទនេះមករកភ្លើមនេះរស់ដែរឡើយគាត់ស្មានតែស្លាប់បាទគាត់ស្មានខ្ញុំស្លាប់ហើយអញ្ចឹងដោយសារពូជាកិច្ចគាត់បាទពេកទេកិច្ចគាត់មិនឲ្យឃើញមុខអញ្ចឹងគាត់ស្មានគាត់ឈប់ខ្ញុំស្លាប់ហើយអញ្ចឹងបាទអីគាត់ធ្វើបន់ឲ្យបណ្ដោយបាទគាត់ធ្វើបន់ធ្វើអីឲ្យ
ចៃដល់ទៅធ្វើបុណ្យហើយចៃដល់គឺខ្ញុំទៅដល់ទៅដល់ផ្ទះបាទទៅដល់ផ្ទះគេសាររោងអស់ម៉ៃខ្ញុំខ្លាប់ឲ្យដឹងខ្ញុំគិតចឹងវិញខ្ញុំចង់ហើយទៅពេលចឹងអ្នកបុណ្យហ្នឹងគេមានរត់ប៉ាលទេគេមានរត់ទេនិយាយទៅជាក់បើទេបងអ្នកបើចុះបើគេទៅធ្វើបុណ្យហើយលេងស្អីឡើងយើងទៅដល់ហើយគេពេលស្អីឡើងខ្ញុំបើស្អីឡើងគេខ្ញុំទៅដល់បាទទៅដល់មកគេរត់ព្រៀតពេញភូមិហ៎គេរត់ហើយគេមិនរត់ណាគេញាក់ផ្អើលពេញហ្នឹងអូអញ្ចឹងបើរត់អោបយំពេញហ្នឹងអូរត់អោបមិនរត់ចោលរោងទេមិនទេបាទអូហើយមករយៈធំនេះគឺគាត់ដែរបានជួបគាត់ទេពុកពុកម្ដាយហើយគាត់មានជីវិតឆ្នាំនេះបងទាំងឆ្នាំនេះកូវីដអត់បានទទួលគាត់បាទកូវីដហើយជីវភាពគាត់មិនដែរជីវភាពគាត់ជីវភាពគឺអត់អីទេបងគឺធម្មតាតាំងពីបងរស់នៅជាមួយគាត់មកគឺស៊ីឈ្នួលគេមើលទីបាទមើលទីមួយខែ100,000 5-10,000មិនចឹងទេស្រុកស្រូវឬមួយក៏ចាំរោងទីឲ្យគេចឹងទៅបាទស្រុកស្រូវថ្ងៃ10,100បាតជាង150បាតអីបាទបាទមានប៉ុណ្ណឹងជីវភាពរងថ្ងៃឥឡូវចូលមកដល់ពូវិញបាទបងឲ្យពូដើររេចាយចឹងតើមួយថ្ងៃរកបានប្រហែលដែរពូអត់ទៀងបងព្រោះអីបានពជាពលរដ្ឋបងប្អូនយើងតាមផ្លូវយើងទៅគាត់ឲ្យខ្លះអីខ្លះទៅបងសរុបទាំងអស់ទាំងអេចាយអីផងទុំតែ30,000ទៅ40,000អញ្ចឹងហ៎រកបានប៉ុណ្្នឹងដែរណាបាទហើយបានរាល់ថ្ងៃហ្មងឬក៏យូរយូរម្ដងបងមិនទៀងថ្ងៃណាក៏បានទៅបាទថ្ងៃណាក៏អត់ទៅថ្ងៃខ្លះក៏10,000ទៀងក៏មានដែរបាទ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 ហើយកូនអាយុប្រហែលឆ្នាំហើយកូនកូនមើលអាយុ13ហើយ13 16 13 16បាទកូនប្រុសទាំងអស់ឬក៏កូនស្រីប្រុសស្រីមកបងប្រុសមួយស្រីមួយបាទបងហើយគាត់ថ្ងៃរៀនគាត់ចូលរៀនណាបាទរៀននៅសាលាណានៅឯស្រុកហ្នឹងបងអូនៅស្រុកហ៎បាទហើយគាត់ស្នាក់នៅមួយនៅគេបើយើងអត់ផ្ទះអត់សុបាយអូជីដូនទៅហ្នឹងបាទយាយឬមកបន្ទាប់ពីយាយបងប្អូនសុំយាយបាទខ្ញុំផ្ដាំផ្ញើគាត់ចឹងដែរហើយពូដែរផ្ញើលុយឲ្យគាត់ចាយផ្ញើនេះរឹកអេចាយរាល់ថ្ងៃពេលណាដែលអូនរកបានតិចនឹងហូបការហូបចុះបងប្អូនគ្រប់គ្រាន់ទៅទៅបាទសល់ម្លឹះពីការហូបចុះហើយគឺហូបទុកសំលុយហ្នឹងទៅបាទអាចផ្ញើបានបាទក្នុងមួយខែបាន200,000ហើយចុះខ្ញុំឮថាទៅដើរសម្រាប់តាមទៅយប់តាណាសម្រាប់ដល់ហ្នឹងហើយចុះប្រពន្ធហើយកូនទៅសម្រាប់ណាឥឡូវមានប្រពន្ធមានកូនតែពីមុនគឺប្អូនចឹងមែនឥឡូវមានប្រពន្ធមានកូនគឺដាក់ណាដាក់លើអាទេដើម្បីចង់បានអាទេធំចឹងដល់មានដាក់លើអាទេទៅខ្ញុំនៃធំបាទប្អូនកូនលើអាទេទៅខ្ញុំដូចរៀងភ័ន្តតិចដោយសារពូប្រាប់ថាមានកូន2នៅស្រុកបាទហើយឥឡូវនេះថាប្រពន្ធទៅរៀបចាជាមួយកូនបាត់ហើយចឹងតើអស់កូនប្រហែលពីមុនខ្ញុំផ្ដាល់ឲ្យតែវិញហើយឲ្យទៅវិញអស់ហើយបងអញ្ចឹងប្រពន្ធរបស់ថ្ងៃគាត់រើអេចាយតែម្នាក់ឯងទេបាទកូនឲ្យទៅវិញហើយអូអញ្ចឹងបាទឲ្យរៀនទៅវិញអញ្ចឹងខ្ញុំទាំងឡាយនឹងដែរអញ្ចឹងកូនរបស់ថ្ងៃនេះនៅតែម្នាក់ប្រពន្ធរបស់នៅតែម្នាក់ឯងទេជាមួយខ្ញុំអឺអត់មានកូនទេកូននៅស្រុកអូបាទលើឲ្យទៅហើយប្រពន្ធពូនឹងមានស្រុកកណ្ដាលនៅណាដែរគេនៅពេញហ្នឹងបាទនេះនៅឆ្នាំហ្នឹងអូអញ្ចឹងឯងបាទបាទបាទពូក៏ដោយសារបងតាក់គាត់បានជួបសម្ភារពូកាលពីលើកមុនបាទសួរពីសុកទុកពូណាហើយធ្វើឲ្យអ៊ំស្រីម្នាក់ដែលគាត់ចិត្តធေါ်គាត់ទោះនៅសហរដ្ឋអាមេរិកនៅលីសរ
សាលីសបាទដែលគាត់មានចិត្តអាណិតពូបាទដោយពូកាលហ្នឹងគឺពូសនោមពោចង់បានអាទេសមួយមែនទេបាទចង់បានអាទេសមួយគ្រាន់តែបានស្នាក់អាស្រ័យនៅលើអាទាសហើយនឹងទៅដើររើសកំប៉ុងអីដាក់អាទាសហ្នឹងគ្រាន់តែបានជាជំនិះចឹងណាបាទបាទបាទហើយអញ្ចឹងអ៊ំស្រីគាត់នៅអាមេរិកគាត់អាណិតហើយគាត់បានផ្ញើថាវិការមកតាមខ្ញុំណាពូដើម្បីយកមកទិញអាទិះឲ្យពូហើយលើឃើញថាពូឆ្លាញ់អាទិះមួយនេះមែនទេអញ្ចឹងគាត់ពូឆ្លាញ់អាទិះហ្នឹងឯងហើយអញ្ចឹងអាទិះហ្នឹងរបស់មុតភ័ក្រពូបាទស្គាល់គ្នាអញ្ចឹងឲ្យគេចែកឲ្យវិញគេចែកឲ្យវិញឲ្យតម្លៃបាទគេចែកឲ្យតម្លៃប៉ុន្មានដែរពូឆ្លាញ់តម្លៃបានបងនេះតោះមកលួយចាំបានមិនមិនបងថាអរនេះគេទិញមកថ្លៃអត់បាទបាទប៉ណ្ណឹង50ពូពូចៃឲ្យគាត់ប៉ុន្មានឡើយគាត់ខ្ញុំប៉ុន្មាននិយាយឲ្យជួយជួយគាត់ទៅពូគេមកមកទៅឥឡូវពូឥឡូវឈប់សិនពូម៉ណេះសិនម៉ណេះសិនបាទខ្ញុំសួរនោមបន្តិចបងអីបាទម្ចាស់អាទិះនេះបងបាទហើយពូគាត់ទីគាត់ឆ្លាញ់អាទិះនេះគាត់ចង់បានអាទិះនេះណាហើយគាត់ដល់ខ្ញុំសួរឲ្យចេញពីបងអីហ្មងមិនចេញកន្លែងទីមួយគឺស្គងងាយហើយពូលួយគាត់មិនបានដែរអាទិះនេះបងខ្ញុំចង់70បាទគង់ថប់ដល់គាត់ដូរដាក់កង់មកទុកគាត់វិញណាចាំពុទ្ធឆ្លាញ់អត់ទេបាទបងឆ្លាញ់បងត្រាច់បាទអត់មានតកាត់ថ្មីអញ្ចឹងទេអត់ទេបងអត់ទេបាច់ទេបាច់ទេបងប៉ុណ្ណឹងហ្មងបាទប៉ុណ្ណឹងហើយក៏ឲ្យកដូរប៉ាំនោះឲ្យមកយកអង្គធំអញ្ចឹងហើយតម្លៃបកកាត់ថ្មីតើ60ឯងហើយមិនកាត់បានកាត់លុយ70មិនមែនទេតអញ្ចឹង60ទេបាទយករមូនមកឲ្យថា60បាទហ្នឹងខ្ញុំ60វាដោយសារតថ្លៃទេបាទឥឡូវបងប្រុសចូលឲ្យគាត់បន្តិចទៅដោយសារខ្ញុំចង់ឲ្យគាត់មានលុយដើម្បីចិញ្ចឹមកទៅហូបខ្លះបាទអញ្ចឹងណាបងឲ្យចូលគាត់បន្តិចទៅឥឡូវចឹង65ឯង60ទៅបាទបាទនេះ60ទៅបាទដល់60ណាអូខេអូខេអត់បាទបាទអញ្ចឹងគាត់ប្រងរៀងបាទអង្គពេជ្រតាប្រពន្ធដែលគាត់ជាជនពិការគាត់ឆ្លងជំងឺមួយនេះហើយឥឡូវបងប្រុសគាត់ថា70ឥឡូវប្រពន្ធឲ្យ60ឥឡូវបងប្រុសនេះក៏គាត់អាណិតក៏ជួយលុបឲ្យដែរតម្លៃ60ដុល្លារអញ្ចឹងគ្រួងអញ្ចឹងគាត់ទៅដូរកង់ឲ្យគាត់បាទបងនេះសង្ឃឹមថាលើក្រោយបងមកនឹងឃើញកង់ធំបាទបាទអូខេបាទហ្នឹងហើយហ្នឹងហើយអញ្ចឹងខ្ញុំប្រងព្រៀងទិញឲ្យទិញឲ្យណាបាទបងបាទតម្លៃ60ដុល្លារបាទហើយដោយថាវិការនេះគឺអ៊ំស្រីគាត់នៅសាររដ្ឋអាមេរិកនៅទីក្រុងបាទគាត់មានចិត្តអាណិតអាសូរទៅកាន់ពុវុតហើយគាត់បានផ្ញើថាវិការតាមរយៈខ្ញុំ100ដុល្លារដើម្បីជួយដល់ពុវុតទិញអាទិះនឹងសល់ថាវិការឲ្យទៅពុវុតទៀតបាទសល់40ដុល្លារឲ្យទៅពុវុតដល់គ្រប់100ដើម្បីគាត់បានថាវិការទិញបាយទឹកនំចំណីហូបបាទអញ្ចឹងអាប់ឲ្យខ្ញុំមកអាប់ឲ្យខ្ញុំខ្សែទៅអូនដូរបងដូរផ្លែមកឥឡូវនេះគឺខ្ញុំដូរលុយឲ្យហើយហើយអត់បានទៅទេអត់ដល់ទៅទេបាទអញ្ចឹងថាវិការនេះគឺ100ដុល្លារស្មើនឹង400,000លីរបស់ពូមីបាទចង់បានកន្ទុយដល់ដោះកន្ទុយហេបាទអញ្ចឹងតម្លៃអាទេសនេះគឺ60ដុល្លារបងណាអញ្ចឹង60ដុល្លារស្មើនឹង240,000ណាគឺបងទទួលយក240,000បាទអញ្ចឹង240,000ហើយយើងមិនចាំមិនធ្វើកដាស់ស្នាមអីទេអាទេសនេះមិនទេបងមិនទៅដល់អីណាដល់ក្រសួងអីទេអត់ទេ
លក្ខខណ្ឌបាទអញ្ចឹងខ្ញុំបានបុគ្គល60ដុល្លារជូនថ្លៃអាធិរណាមកនេះអាធិរនេះចាប់ថ្ងៃទីជារបស់កម្មសិទ្ធិរបស់ពុទ្ធហើយអាចគេងនឹងបានបាទអាចធ្វើទៅស្រាប់គាត់ហើយនឹងសល់160,000រៀលទៀតវាស្មើនឹង40ដុល្លារជូនទៅដល់ពុងបាទដើម្បីគាត់ទៅគោទៅបាយហុកបាទហើយជាធម្មការឧបធម្មរបស់អ៊ំសាលីសបានតែគាត់រស់នៅបន្ទប់អង់គ្លេសបាទរដ្ឋអង់គ្លេសបាទលោកពូមានពាក្យពេចន៍អីដើម្បីជូនពរនិងអរគុណទៅកាន់លោកអ៊ំដែលគាត់មានចិត្តល្អហ្នឹងបាទសូមអញ្ជើញមានបាទសូមជូនពរអ៊ំស្រីសាលីសបាទបាទនៅថារដ្ឋអង់គ្លេសបាទសូមឲ្យជួបតែតំណាងល្អបាទមានអាយុយឺនយូរបាទសូមឲ្យសុខភាពយឺនយូរហើយរកស៊ីទទួលទានមានបានបាទអ៊ំស្រីបាទសូមអរគុណបងបាទបាទចាំផងមកអូពូណាបាទបាទសង្ឃឹមថាពូមានអាធិភាពនេះនឹងជួយពូបានច្រើនបាទបាទបាទដោយសារទី1ពូអាចកម្លាំងនៅលើអាធិភាពនេះបាទទី2ពូអាចទៅទឹកជាវ៉ាន់ដែលពូរៀបចាយរឿយនេះផ្សេងផ្សេងណាបាទបងបាទសង្ឃឹមថាបានជួយជំនួលបានច្រើនក្នុងឆាកជីវិតបាទហើយទាំងនេះក៏ជាទឹកចិត្តដ៏ល្អប្រសើររបស់អពុមីងដែលគាត់រស់នៅសាររដ្ឋអាមេរិកគាត់តែងតែអាណិតអាសូរមកកាន់អ្នកក្រីក្របាទដែលមានទុក្ខលំបាកនៅក្នុងមិត្តភូមិគាត់នេះបាទខ្ញុំសូមគោរពតបតើនឹងជូនមគ្គផលទៅកាន់លោកអ៊ំត្រីតាលីសបាទហើយគាត់រស់នៅម្ដងទៀតគឺសាររដ្ឋអាមេរិករដ្ឋកាលីហ្វ័រញ៉ាទីក្រុងសេនេហ្គូបាទសូមជូនមគ្គផលនិងកសលផលបុណ្យដែលលោកអ៊ំបានធ្វើនេះសូមលោកអ៊ំសូមទទួលយកក្នុងក្រុមគ្រួសារនឹងទទួលយកផងបាទហើយក្មួយក៏សូមគោរពជូនពរក៏ដូចជាបួងសួងទៅដល់វត្ថុស័ក្តិសិទ្ធិបាទនៅលើលោកហើយទេវតាឆ្នាំថ្មីសូមប្រទានពរប្រទានជ័យសេរីសួស្តីសុខភាពអង្គលអាយុយឺនយូរបាទនឹងរកទទួលទានមានបានបាទទៅកាន់អមស្រីក៏ដូចជាក្រុមគ្រួសារផងបាទហើយជាពិសេសគឺសូមជូនពរអបជុតែពុទ្ធពរតំនួនប្រការគឺអាយុវណ្ណៈសុខៈបលៈ8គ្នាទៀតហើយបាទបាទហើយការងារដែលលោកអ៊ំពំពាក់ខ្ញុំបានពុទ្ធនេះហើយពីតែពុទ្ធនេះគឺខ្ញុំបានធ្វើដោយដល់ហើយលោកអ៊ំគឺទទួលបានរទេះមួយហើយពុទ្ធបាទហើយនេះជាកម្មសិទ្ធិរបស់គាត់ផ្ទាល់ហើយបាទតម្លៃគឺលោកអ៊ំខ្ញុំបានជម្រាបមុននឹងហើយគឺមានតម្លៃ60ដុល្លារបាទ60ដុល្លារហើយតលកម្មការ40ដុល្លារទៀតជូនទៅពុទ្ធគាត់ក៏ទទួលដោះស្រាយជីវភាពបាទទិញបាយទឹកនំចំណីគ្រប់គុំជីវភាពគាត់បាទអញ្ចឹងចុងក្រោយនេះក៏ខ្ញុំសូមគោរពអរគុណអ៊ំពុយមីងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងទស្សនានេះផងបាទជូនពរសុខភាពល្អដល់អ្នកគ្នាបាទហើយខ្ញុំបាទពុទ្ធនិងពុទ្ធសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណបាទអរគុណបាទអូនឯងល្អបាទអេទៅសบายចិត្តទេពូសบายចិត្តទេសบายចិត្តខ្លាំងណាស់បងបាទសบายចិត្តខ្លាំងទេបាទបាទឥឡូវលេងគ្រប់ពីអ្វីនិយាយអត់បានបាទហើយរកចិត្តពេកបាទលែងខ្វៃព្រួយថាអត់មានកន្លែងគេទៀតទេបាទលែងហើយលែងហើយខ្លាចគេលែងទេបាទលែងខ្លាចគេដេញគេអីទៅគេចាប់គេអីអត់មានខ្លាចភ័យបាទបាទតែបាទតែដឹងស្រួលហើយណាបាទស្មានតែផ្ទះមួយហើយបាទហើយនេះចតបែរណាស្នាក់បែរហ្នឹងដេកនឹងបានបាទសบายចិត្តខ្លាំងទេបាទសบายចិត្តហើយសឹងតែលោកតកងបាទបាទទៅហើយបាទបាទបាទអត់អីទេបាទហើយនេះជាទឹកចិត្តរបស់អ៊ំសាលីសបាទបាទបាទតែគាត់មានទឹកចិត្តល្អមែនតើជួយពូបាទបាទ
ចឹងអរគុណណាពូណាខ្ញុំជំរាបលាប៉ះទេសិនណាសូមសំណាងល្អបងបាទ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 សូមជួយជួយមេបាទអរគុណបងបាទនេះជារដ្ឋេសរបស់គាត់អពុមីងបាទដោយសារគាត់ឆ្លងរដ្ឋេសនេះហើយអញ្ចឹងខ្ញុំគាត់ជួយទិញបន្តពីបងប្រុសខាងនេះដែលជាម្ចាស់រដ្ឋេសបាទដើម្បីយកទៅឲ្យគាត់ពីព្រោះគាត់ឆ្លងរដ្ឋេសនេះហើយតម្លៃនោះគឺអពុមីងខ្ញុំបានជម្រាបហើយបាទបាទអញ្ចឹងខ្ញុំសូមជម្រាបលាប៉ុណ្ណេះអពុមីងបាទអរគុណច្រើនឥឡូវនេះម្ចាស់រដ្ឋេសគាត់កំពុងដូរកង់ឲ្យបាទនេះតែ